បាទ ចាហើយខ្ញុំទៅវិញបើសិនជាអ្នកនៅមូលដ្ឋានចុះស្មៅទីស្មៅចុះខ្ញុំអត់ខ្លាចទេ បងមនោបងមនោជ័យយោគណៈបកសង្គ្រោះជាតិឆន្ទៈមួយនោះគឺអាត្មាចង់បានបំផុតគឺចង់ឲ្យសុំឡើងសូមឲ្យអាយរំសំរងស៊ីខ្លាយជានាយករដ្ឋមន្ត្រីនេះគឺឆន្ទៈដ៏មុតបំផុតហើយឲ្យអារម្មណ៍គុណសខាជាអនុធានសូមចម្រើនពរអឺនឹងជោគជ័យសម្រាប់គណៈបក្សសង្គ្រោះជាតិក៏ដូចជាប្រជាពលរដ្ឋទូទាំងប្រទេសជ័យយោកម្លាំងសាមគ្គីខ្មែរជ័យយោគណៈបក្សសង្គ្រោះជាតិជ័យយោអាដាមសំរងស៊ីសូមចម្រើនពរអស់កម្លាំងបាទ។